ក៏ប៉ុន្តែ VPP ក៏បកគូឡាយកបាក់ផងកំលាចាន់បារអគីសេងសាញ់ប្រទេសនៃរឡចកឯងកបជាយ៉ងលិលងស្រួនក្រេនេះគ្នាយកធីតមកចែកមិនរឿងបលិងធីតមកចែកមិនរឿងនេះខំខ្វាននេះកបហកកជនគីវីយ៉ងកដេបនកបបិតកបបៀងកបដេបនកតុំកជីដុនបាទ